ឧទាហរណ៍ថាជីវិតមិនទាន់មានគ្នាឧទាហរណ៍ថាជាសង្សារមានគ្នាបងសារូបងមានលណាំមមនុស្សពីរនាក់មនុស្សពីរនាក់ស្រឡាញ់គ្នាមកខាងកំពុងពេញស្រឡាញ់ហើយក៏ប្រងអ្នកបងគ្រប់យ៉ាងប៉ុន្តែមកខាងទៀតក៏អស់ចិត្តមុនហើយក៏ចាក់ចេញទៅភ្លាមទាំងដែរអ្នកដែលកំពុងពេញស្រឡាញ់មិនដឹងទេថាគេអស់ចិត្តពីយើងតាំងពីពេលណាមកគ្រាន់តែគេបដិសេធគេទុកចោលមិនមែនមានន័យថាវ៉ៃវ៉ៃហូបពេលអស់ឯណាអ្នកមិនធ្លាប់ជួបពិតជាមិនដឹងទេថាមានអារម្មណ៍បែបណាតែសម្រាប់ខ្ញុំគឺវាស្ពឹកហើយក៏ជឿចាំណាស់គ្មានអារម្មណ៍ក្នុងខ្លួនសូម្បីតែបន្តិចជាខ្លាំងរហូតដល់តតែមិនអាចនិយាយបានខ្ញុំយំខ្ញុំស្រក់ទឹកភ្នែកខ្ញុំចង់ស្រែកប្រាប់ទៅពិភពលោកឲ្យរកគ្នាបានដឹងថាព្រោះវាប្រហែលជាអាចឲ្យខ្ញុំកាត់បន្ថយការជិះចាប់បានខ្លះតែខ្ញុំក៏ប្រយុទ្ធចិត្តវាគឺជាវេលាមួយដែលធ្វើឲ្យខ្ញុំដឹងថាវ៉ៃៗមិនដូចមុនទៀតទេខ្ញុំនៅសង្ឃឹមថាថ្ងៃណាមួយពួកគេនឹងតបសារមកខ្ញុំវិញខ្ញុំនឹងនៅតែរំពឹងថាគេនឹងទទួលទូរស័ព្ទខ្ញុំខ្ញុំជាយាមលងលោកខ្លួនឯងថាថ្ងៃណាមួយពួកគេនឹងត្រឡប់មកវិញពួកគេគ្រាន់តែលេងសើចនឹងខ្ញុំព្រោះវាធ្លាប់កើតម្ដងហើយម្ដងទៀតដូចមកហើយតែវ័យវ័យគ្រប់យ៉ាងតែងតែអូខេវាគឺជាវេលាមួយដែលជាយាមលងលោកខ្លួនឯងដោយហេតុផលនៅក្នុងចិត្តជារឿយៗខ្ញុំបានសួរខ្លួនឯងថាតើខ្ញុំបានធ្វើអ្វីខុសខ្ញុំបានព្យាយាមអស់ពីចិត្តហើយដើម្បីរក្សាទំនាក់ទំនងរបស់ពួកយើងខ្ញុំមិនខ្វល់នោះទេថាប្រសិនបើថ្ងៃណាមួយគេត្រឡប់មកវិញដោយក្តីអស់សង្ឃឹមក៏ខ្ញុំមិនបោះបង់ពួកគេចោលជាដាច់ខាតព្រោះខ្ញុំយល់ច្បាស់ពីអារម្មណ៍ដែលត្រូវបានគេទុកចោលទើបខ្ញុំមិនចង់ឲ្យគេជួបរឿងដូចខ្ញុំនោះទេវាពិតជាពិបាកណាស់សម្រាប់ខ្ញុំក្នុងការទទួលយកភាពជាចាប់មួយនេះតែខ្ញុំជឿជាក់ថាវានឹងប្រសើរជាមុនជារៀងរាល់ថ្ងៃខ្ញុំយំរហូតដល់តែអស់ទឹកនេះហើយក៏លែងជាចាប់តែខ្ញុំមិនបានបន្ទុកខ្លួនឯងនៅអ្វីដែលកើតឡើងនោះឡើយរឿងល្អៗខ្លះវាមិនស្ថិតស្ថេរយូរអង្វែងនោះទេមនុស្សខ្លះក៏មិននៅជាមួយយើងរហូតដែរតែពួកគេបានបង្រៀនយើងឲ្យខ្លាយទៅជាមនុស្សល្អពីមួយថ្ងៃទៅមួយថ្ងៃជឿខ្ញុំចោះនៅពេលវេលាដ៏ស័ក្តិសមមួយអ្នកនឹងទទួលបាននៅអ្វីគ្រប់យ៉ាងកាន់តែសប្បាយរីករាយមានសុភមង្គលជារៀងរហូតទៅ